តាំងពីយូរណាស់មកហើយមនុស្សតែងចាត់ទុកកណ្ដុរជាសត្វចង្រៃបំផ្លិចបំផ្លាញរបស់របរគ្មានរើសមុខកណ្ដុរចូលចិត្តរស់នៅតាមទីងងឹតក្នុងរូងតាមគំនរអុសតាមកន្លៀតប្រហោងពូផាតជាគ្រូបង្រៀននៅសាលាបឋមសិក្សាមួយនិងឆ្លៀតធ្វើស្រែខ្លះៗទៀតដើម្បីគូផ្សំជីវភាពរស់នៅស្រូវស្រែដែលគាត់បានធ្វើត្រូវដឹកជញ្ជូនយកមកទុកក្នុងដោកដាក់ស្រូវមួយនៅក្នុងផ្ទះជារៀងរាល់យប់ពូកណ្ដុរតែងចេញមកខ្លះស្វែងរកចំណីខ្លះរត់ប្រឌិញគ្នាលេងខ្លះក៏គេតុទូរបស់របរផ្សេងឯខ្លះទៀតក៏គេដោកចូលទៅស៊ីស្រូវមិនដែលលុះពេលឡើយពូផាតខឹងនឹងកណ្ដុរណាស់ថ្ងៃមួយនៅសាលារៀនក្នុងពេលសរសេរដីសលើក្តារខៀនដោយពិបាកខ្លាំងពេកពូផាតបាននិយាយខ្សឹបតែឯងថាហឹពូអាកណ្ដុរចង្រៃអញស្អប់ពូឯងណាស់ដីសបានស្ដាប់ឮសម្ដីពូផាតហើយអាណិតគាត់យ៉ាងខ្លាំងថ្ងៃមួយក្រោយពេលត្រឡប់មកពីបង្រៀនវិញពូផាតបានយកដីសមួយប្រអប់មកតុកលើតុនៅពេលយប់កណ្ដុរក៏ចេញមកដោយសពដងពេលនោះពូកណ្ដុរបានប្រទះឃើញដីសនៅក្នុងប្រអប់ពួកវាឆ្ងល់ណាស់ខ្លះមិនហ៊ានទៅជិតខ្លះលោបទៅជិតពិនិត្យមើលហិតក្លិនរួចហើយនាំគ្នាខំកកេរលេងយ៉ាងសប្បាយរីករាយពួកដីសមានការធុញទ្រាន់នឹងកណ្ដុរខ្លាំងណាស់ដែលកណ្ដុរទាំងនោះនាំគ្នាមកបំផ្លិចបំផ្លាញទ្រព្យសម្បត្តិរបស់ពូផាតព្រមទាំងខំកកេរប្រមៀលពួកគេលេងជារៀងរាល់យប់ដូចនេះថ្ងៃមួយពួកដីសដោយចង់ជួយពូផាតផងនិងដើម្បីការពារខ្លួនឯងផងក៏ជំនុំគ្នារកវិធីកម្ចាត់កណ្ដុរចង្រៃចេញពីផ្ទះពូផាតឲ្យអស់ពួកដីសដឹងថាកណ្ដុរខ្លាចឆ្មាដោយនេះពួកដីសគិតថានឹងរួមកម្លាំងគ្នាធ្វើជារូបឆ្មាបន្លាច់កណ្ដុរនៅពេលយប់ពួកកណ្ដុរក៏ចេញមកនិងធ្វើអ្វីៗទៅតាមទម្លាប់ប៉ុន្តែពួកកណ្ដុរមិនបានប្រទះឃើញដីសដូចយប់មុនឡើយឃើញតែប្រអប់ទៅទេពួកវាក៏នាំគ្នាខំពំប្រឡែងលេងរត់ទៅរត់មកយ៉ាងសប្បាយរីករាយពួកកណ្ដុររត់ចុះរត់ឡើងតាមទំនឹងចិត្តបានបន្តិចក៏ប្រទះឃើញឆ្មាពណ៌សធំមួយអង្គុយជ្រងងសម្លឹងមើលពួកគេយ៉ាងកាចពួកកណ្ដុរឃើញដូច្នេះភ័យណាស់នាំគ្នារត់គេចបាត់អស់ទៅយប់បន្ទាប់មកទៀតពួកកណ្ដុរក៏ចេញពីជំរកមករកស៊ីនិងរត់លេងដោយធម្មតាទៀតពួកដីសក៏នាំគ្នាធ្វើជាឆ្មាសយ៉ាងធំបន្លាចពួកកណ្ដុរម្ដងទៀតធ្វើឲ្យពួកកណ្ដុរភ័យខ្លាចនាំគ្នារត់គេចចេញអស់យប់ក្រោយៗទៀតគ្រប់ពេលដែលពួកកណ្ដុរចេញមករកស៊ីស្រូវនិងបំផ្លិចបំផ្លាញរបស់របរផ្សេងនៅលើផ្ទះពួកកណ្ដុរតែងប្រទះឃើញឆ្មាដីសដ៏ធំចេញមកបន្លាចពួកគេជានិច្ចពួកកណ្ដុរភ័យណាស់នាំគ្នារត់ចេញពីផ្ទះពូផាតទៅរស់នៅកន្លែងផ្សេងអស់រលីងទៅចាប់ពីពេលនោះមករបស់របរទ្រព្យសម្បត្តិនិងស្រូវរបស់ពូផាតលែងមានកណ្ដុរមកបំផ្លិចបំផ្លាញទៀតហើយនៅក្នុងរឿងកណ្ដុរនិងដីសមានគោលបំណងឲ្យកុមារទាំងឡាយចេះស្រឡាញ់រួបរวมសាមគ្គីគ្នាវិញជាធ្លុងមួយដើម្បីសម្រេចបានជោគជ័យដោយពាក្យចាស់លោកពោលថាសាមគ្គីជាកម្លាំងឬចង្កឹះមួយបាច់កាច់មិនបាក់